បាទសួស្តីប្រិយមិត្តទាំងអស់គ្នាស្ដីលោកគ្រូអ្នកគ្រូបាទសម្រាប់វីដេអូនេះគឺខ្ញុំអឺចែកជូនបាទចែកអំពីរបស់ពិសោធន៍នៃការរៀបចំវិញ្ញាសាចូលទៅក្នុងប្រព័ន្ធ Google Form បាទអញ្ចឹងយើងមានវិញ្ញាសាដែលយើងបាន design បានសរសេរជា Microsoft Word រួចស្រេចបាទនេះគឺលោកគ្រូអ្នកគ្រូបានឃើញប្រិយមិត្តទាំងអស់គ្នាបានឃើញមានឈ្មោះអនុវិទ្យាល័យមានប្រឡងប្រចាំខែថ្នាក់ទីសម័យប្រឡងអីចឹងទៅហោហែលោកគ្រូអ្នកគ្រូបានឃើញនេះអញ្ចឹងដើម្បីយើងបញ្ចូលវាទៅក្នុង Google Form បានគឺសូមជម្រាបលោកគ្រូអ្នកគ្រូផងដែរថាយើងមិនអាចបញ្ចូលឲ្យដូចទៅលើអ្វីដែលយើងបានសរសេរនៅក្នុង Microsoft Word ទាំងអស់ទេតែសារទៅ Google Form វាមានដែនកំណត់នៃការរៀបចំឯកសារអញ្ចឹងយើងត្រូវបញ្ចូលយ៉ាងម៉េចខ្លះដើម្បីឲ្យមានទិន្នន័យអាចប្រមូលទិន្នន័យពីសិស្សវិញបានអញ្ចឹងឥឡូវចាប់ផ្ដើមចូលមកកាន់ទី1យើងចូលមកកាន់ browser បាទអញ្ចឹងខ្ញុំចូលមកកាន់ browser Chrome របស់យើងនេះហើយខ្ញុំចូលទៅកាន់ឈ្មោះរបស់ខ្ញុំមួយនេះបាទបន្តមកទៀតយើងមានគណនីនៅលើនេះហើយអញ្ចឹងលោកគ្រូអ្នកគ្រូដែលមិនទាន់មានគណនីគឺ sign up គណនីចូលក្នុងនេះទៅឲ្យមាន load គណនីបែបនេះបាទហើយចូលមកកន្លែងអា6គ្រាប់បាទ9គ្រាប់នេះបាទចុចលើវាទៅវាមាន option ច្រើនដើម្បីជ្រើសរើសអញ្ចឹងដើម្បីបង្កើត Google Form នៃការប្រឡងតេស្តផ្សេងបានយើងអស់រមើលពាក្យថា form បាទជាយើង scroll លើក្រោមមកយើងរកពាក្យថា form កន្លែងនេះបាទចុចលើ form នឹងមកគឺវានឹងនាំយើងមកកាន់ផ្ទាំងថ្មីមួយនេះបាទផ្ទាំងថ្មីមួយនេះអញ្ចឹងលោកគ្រូអ្នកគ្រូឃើញបាទប្រិយមិត្តអស់ឃើញមាន template ផ្សេងគ្នាយើងអាចយក template គេមកប្រើក៏បានដែរឬក៏ថាចង់ធ្វើខ្លួនឯងក៏បានដែរឥឡូវខ្ញុំចង់ធ្វើថ្មីតែម្ដងគឺយើងយកកន្លែង blank form កន្លែងនេះបាទចុចលើវាមកគឺយើងស្វែងយល់ពី blank form នៅក្នុង computer បាទខាងលើនេះគឺ untitled form មានន័យថាតម្រងដែលយើងត្រូវដាក់ចំណងជើងអញ្ចឹងលោកគ្រូអ្នកគ្រូប្រិយមិត្តទាំងអស់គ្នាចង់ដាក់វាជាប្រឡងប្រចាំខែអីបើថាខ្ញុំដាក់ប្រឡងប្រចាំខែវិច្ឆិកាចុះអញ្ចឹងកន្លែងប្រឡងប្រចាំខែវិច្ឆិកាហ្នឹងគឺយើងបំពេញកន្លែងហ្នឹងមកដាក់ថាវិញ្ញាសាប្រឡងប្រចាំខែវិច្ឆិកាមើលវិញ្ញាសាប្រឡងមើលចាប្រឡងប្រចាំខែវិច្ឆិកាបាទអញ្ចឹងបន្តមកទៀតពេលយើងចុចដូរជើងក្រោមកកន្លែងខាងនេះកន្លែង title form វានឹងដូរចំណងជើងអាវិញ្ញាសាប្រឡងប្រចាំខែវិច្ឆិកានឹងមកនៅខាងឆ្វេងដៃរបស់ប្រិយមិត្តទាំងអស់គ្នានេះជាចំណងជើងឯកសាររបស់យើងអញ្ចឹងខ្ញុំចុចទៅប៉ុណ្ណេះមកហើយយើងអាចចុចទៅកន្លែងផ្សេងទៀតទៅដើម្បីវានេះច្រឡំបាទអធិស្ឋានចុចកន្លែងចំណងជើងនឹងហ្មងបាទចុចលើវាទៅនេះនេះវាคล้ายទៅជាវិញ្ញាសាប្រឡងប្រចាំខែវិច្ឆិកាបាទអញ្ចឹងយើងបានវិញ្ញាសាប្រឡងប្រចាំខែវិច្ឆិកាគឺសម្រាប់ការ design នេះអញ្ចឹងទី1គឺលោកស្រីប្រិយមិត្តទាំងអស់គ្នាលោកគ្រូអ្នកគ្រូឃើញថាពុម្ពអក្សរនេះវាអត់ស្អាតបាទចង់ដាក់ពុម្ពអក្សរឲ្យស្អាតអញ្ចឹងដើម្បីបានពុម្ពអក្សរស្អាតយើងចូលមកកន្លែងនេះកន្លែង customize theme របស់វានេះបាទរូបហ្នឹងចុចលើវាមកចុចលើវា theme នឹងមកគឺវា load ផ្ទាំងនេះបាទអញ្ចឹងអា header នេះគឺចំណងជើងវិញ្ញាសាប្រឡងប្រចាំខែវិច្ឆិកានេះគឺកន្លែង header នេះអញ្ចឹងវាមាន font roboto អញ្ចឹងចូលកន្លែងនេះមកយើងអូសទៅលើ font ណាដែលយើងស្រឡាញ់បាទអញ្ចឹងខ្ញុំគិតថាកោះសន្តិភាពឬក៏បាត់ដំបងខ្ញុំស្រឡាញ់កោះបាត់ដំបងបាទអញ្ចឹងខ្ញុំយក font បាត់ដំបងចូលហើយលោកគ្រូអ្នកគ្រូប្រិយមិត្តអស់គ្នាច្បាស់ជាគិតថាចុះ font ទាំងអស់នោះបានពីណាមកបាទទៀតខ្ញុំនឹងបង្ហាញឥឡូវយើងទៅមកតាណាសិនបាទយើងចូលមកកន្លែង question នេះសំណួរខាងក្រោមនេះដែលយើងអត់ទាន់បានបំពេញនេះបាទចង់ដាក់ពុម្ពអីបាទអញ្ចឹងខ្ញុំគិតថាពុម្ពដែលស្អាតបាត់ដំបងដូចគ្នាទៅបាទអញ្ចឹងអានេះយើងបាត់ដំបងមកសរសេរជាអក្សរខ្មែរវាលោកបាត់ដំបងហើយនឹងកន្លែងចម្លើយ text ផ្សេងនេះយើងយកពុម្ពអីដែរបាទខ្ញុំគិតថាដាក់បាត់ដំបងដូចគ្នាដែរអញ្ចឹងខ្ញុំប្រើក្នុងវិញ្ញាសាទាំងមូលហ្នឹងគឺខ្ញុំប្រើពុម្ពអក្សរបាត់ដំបងបាទអញ្ចឹងនៅសល់បន្តមកយើងមានវិញ្ញាសាប្រឡងប្រចាំខែយើងដូចកបត់ធ្លូញអត់មានដូចគ្មានក្បាលខាងលើសោះបាទអញ្ចឹងដោយសារវាអត់មានអញ្ចឹងខ្ញុំក៏ទៅចូល Microsoft PowerPoint ហើយខ្ញុំនឹង design នៅទម្រង់ថ្មីមួយទៀតខ្ញុំអាចសរសេរបានថាខ្ញុំគូប្រអប់នេះប្រអប់យើងគូទេយើងចូលមកកន្លែង insert មកចូលកន្លែង shape គូប្រអប់4ជ្រុងមួយមកបាទបានប៉ុណ្ណឹងមកហើយខ្ញុំទៅប្រើ Word Art បាទបញ្ចូលព័ត៌មានហ្នឹងខ្ញុំចូល insert ខ្ញុំចូល Word Art កន្លែងនេះខ្ញុំយក A ធម្មតានេះខ្ញុំដាក់ថានេះជានេះបាទបាទអញ្ចឹងខ្ញុំសរសេរដាក់ថាតេស្តសមត្ថភាពប្រចាំខែអញ្ចឹងណាបាទ
test សមត្ថភាពសាស្ត្រចឹងតែហើយខ្ញុំដូរពុំអក្សរនេះឲ្យស្អាតបាទចូល home យើងឆ្លាញ់ពុំអីប្រើពុំហ្នឹងបាទខ្មែរ S បាទកុំភ្លេចខ្មែរ S អញ្ចឹងបើខ្ញុំធ្វើអក្សរឆ្លាក់ខ្ញុំប្រើខ្មែរ S Moline អញ្ចឹងយើងប្រើខ្មែរ S Moline នេះហើយពុំអក្សរនេះវាខ្មៅទំហំអក្សរពណ៌ខ្មៅហើយផ្ទៃពណ៌ខៀវវាអត់ឆ្លោះខ្ញុំយកដូរមកកន្លែងនេះកន្លែងពណ៌ team color នេះខ្ញុំដាក់ពណ៌សវិញនេះខ្ញុំយកផ្ទៃនេះយកអក្សរពណ៌សបាទហើយបន្តមកទៀតយើងចុច Control A បាទ Control A មានថា select ទាំងផ្ទៃខាងក្រោយយកទាំងផ្ទៃខាងមុខនេះហើយយើងមកស្ដាមមើលលើវាបាទនេះមកស្ដាមមកស្ដាមចេញបែបនេះយក save as picture ចឹងខ្ញុំមានច្រើនណាស់នេះបាទអញ្ចឹងខ្ញុំយកវាមកដាក់កន្លែងដាក់ picture មួយខ្ញុំទៅសេដាក់ថា test ចុះដើម្បីដាក់អក្សរហ្នឹងឲ្យវាមានចំណងជើងងាយស្រួលជាងហើយអញ្ចឹង test ហើយខ្ញុំ save វាទៅតោះមកអានេះខ្ញុំឈប់ប្រើខ្ញុំខ្វាយវាចោលខ្ញុំអត់ save វាទៅទុកតោះមកយើងចង់ដាក់ខាងលើនេះអាកន្លែងខាងលើបន្ទាប់ពីវិញ្ញាសាប្រចាំខែជុំវិជ្ជការហ្នឹងវិជ្ជការសេខុសនេះជើងឆជើងឆទេវិជ្ជការមើលវាទៅដូរកន្លែងនេះអញ្ចឹងឥឡូវខ្ញុំហើយវាអត់រត់អត់កែខ្ញុំទៅ copy ផាសកន្លែងហ្នឹងមកបាទវិជ្ជការអញ្ចឹងខ្ញុំតែការដាក់ចំណងជើងមិញណាអារូបភាពដែលយើងធ្វើមិញហ្នឹងអញ្ចឹងយើងចូលមកកន្លែង header នេះបាទឈូស image ហ្នឹងចុចលើវាមកអញ្ចឹងយើងពាក់ព័ន្ធជាមួយអ៊ីនធឺណិតហ្នឹងអ៊ីនធឺណិតដើរលឿនដើរខ្សោយអញ្ចឹងទៅអញ្ចឹងយើងមានការ upload មាន theme មាន template ស្រាប់មាន upload ហើយនឹងមាន photo អញ្ចឹងមានន័យថាកន្លែង upload នេះគឺយើងទៅ upload ឲ្យវិញអ្វីដែលយើងបាន design មិញហើយកន្លែង photo មានថា photo ដែលយើងមានស្រាប់ធ្លាប់ប្រើកន្លងមកអញ្ចឹងដូចយើងធ្លាប់ប្រើកន្លងមកអញ្ចឹងហើយមានរូបភាពដែលមាននៅក្នុង email របស់យើងនៅក្នុង place នៅក្នុងយើងហៅនៅក្នុងដែលបាន save នៅក្នុង Google Photo បាទអញ្ចឹងយើងចុចមកកន្លែង upload នេះវិញបាទហើយយកកន្លែង browse ប្រហែលវាលោតនាំយើងមកកន្លែងនេះចឹងខ្ញុំមិញទុករូបភាពមិញនៅកន្លែងណាគឺនៅក្នុង picture នេះហើយនឹងខ្ញុំអូសមកខាងក្រោមបន្តិចមកបាទនេះតែសមត្ថភាពអញ្ចឹងខ្ញុំចុចលើវាហើយ open ចឹងវានឹង load ចូលបាទលឿនណារូបមកហើយយើងនឹង design យើងនេះមើលឃើញនេះទំហំនេះឃើញប៉ុណ្ណឹងលើយើងគិតថាប៉ុណ្ណឹងល្មមហើយមិនបាច់កែទៀតទេឬក៏យើងចង់ព្រមមានតិចទៅបាទព្រមប៉ុណ្ណេះមកបាទហើយយើងយកពាក្យថា done បាទអញ្ចឹងដានហើយយើងរងចាំបន្តិចវាកំពុងទៅវិល upload ចូលហើយនេះឃើញនេះយើងបានតេស្តសមត្ថភាពសិស្សអញ្ចឹងខ្ញុំបានមកកណាត់ហើយយើងមានវិញ្ញាសាប្រឡងប្រចាំខែវិច្ឆិកាហើយនឹងមានការដាក់តេស្តសមត្ថភាពខាងលើនេះបច្ចេកទេសបញ្ចូលរូបភាពនៅកន្លែង header នេះអញ្ចឹងណាបាទឥឡូវយើងចាប់ផ្ដើមបន្តមកក្រោមលោកស្រីប្រិយមិត្តទាំងអស់អាចបន្ថែម description នេះបានយើងចង់ថែមមិនក៏បានដែរអញ្ចឹងខ្ញុំអាចថែមបាក់ដាក់ថាមិនតែដាក់ថាសូមបងប្អូនសូមបងប្អូនរក្សាភាពស្ងៀមស្ងាត់រក្សាបាទភាពស្ងៀមស្ងាត់ក្នុងកំឡុងការធ្វើតេស្តនេះក្នុងអំឡុងពេលធ្វើតែបាទខ្ញុំសរសេរប៉ុណ្ណឹងចុះហើយបើគ្រូប្រិយមិត្តអស់គ្នាថាអត់ដាក់ទេក៏អត់ដែរអត់បញ្ហាទេបាទឥឡូវយើងចប់ផ្នែកខែរៀបចំក្បាលនឹងបង្ហាញថាវាជាវិញ្ញាសាហើយដាក់រូបភាពខាងលើហើយឥឡូវចូលមកចាប់ផ្ដើមយើងត្រូវមើលអីគេថែមដំបូងគេណាទីមួយគឺប្រិយមិត្តទាំងអស់គ្នាត្រូវតែចាំថាយើងត្រូវតែឲ្យសិស្សប្រពេញឈ្មោះហើយនឹងថ្នាក់បាទឈ្មោះហើយថ្នាក់ថ្ងៃខែឆ្នាំកំណើតបាទឲ្យបានច្បាស់លាស់ក្នុង Google Form ហើយយើងមិនបាច់ចាំដាក់ហត្ថលេខានារីបាទយើងមិនបាច់ចាំដាក់នេះអក្សរសម្ងាត់ឬក៏ហត្ថលេខាបេក្ខជនទេបាទយើងមិនបាច់សរសេរហ្នឹងទេឬក៏យើងអានេះអានក្រមសម្គាល់នេះក៏យើងអាចសរសេរបានដែរប៉ុន្តែគាត់ថានៅក្នុងនេះលើកតា
ប្រឡងវាត្រូវតែមានអញ្ចឹងប៉ុន្តែនៅក្នុង Google Form មិនបាច់ចាំមានទេអញ្ចឹងយើងយកតែខ្លឹមសារសំខាន់ដែលត្រូវមាននៅក្នុង Google Form របស់យើងអញ្ចឹងទី1យើងត្រូវបំពេញអីគេមកបំពេញឈ្មោះបាទអញ្ចឹងយកឈ្មោះនាមខ្លួននាមតកូលអញ្ចឹងខ្ញុំ copy ដាក់មកបាទណាខ្ញុំ copy ហើយខ្ញុំចូលមកកន្លែង Google Form របស់យើងវិញខ្ញុំចូលមកកន្លែង question ទី1នេះខ្ញុំដាក់ថានាមខ្លួននិងនាមតកូលណាអញ្ចឹងជា short answer ហើយកន្លែង short answer កន្លែងក្រោមនេះគឺសិស្សនឹងសរសេរឈ្មោះខ្លួនឯងហើយបាទឬក៏លោកគ្រូអ្នកគ្រូគិតថាឲ្យសរសេរតែនាមតកូលបានហើយនាមខ្លួនសរសេរនៅលើ form ផ្សេងមួយទៀតក៏បានដែរស្រីលើយើងទេប៉ុន្តែឥឡូវខ្ញុំសរសេរតែមួយនឹងបានហើយកុំឲ្យជំវែងឆ្ងាយតោះមកខ្ញុំបើក require នេះមួយដើម្បីបញ្ជាក់ថាតម្រង់សំណួរទី1ដែលត្រូវបំពេញឈ្មោះនឹងឯងគឺมันអាចរំលងបានទេកូនសិស្សត្រូវប្រឡងត្រូវតែបំពេញចូលបានមួយចូលបាទឥឡូវខ្ញុំចូលទៅកានទី2បាទទី2ខ្ញុំត្រូវធ្វើអីទៀតបាទយើងបានឈ្មោះហើយមានជាប់កាយ require ត្រូវបំពេញហ្នឹងទី2យើងចូលទៅកាន់ទៅមើលនេះបាទបំពេញហេតុខែឆ្នាំកំណើតបាទអញ្ចឹងតើមានឈ្មោះនាមខ្លួននាមតកូលហើយយើងអាចបំពេញហេតុខែឆ្នាំកំណើតបានឬក៏បំពេញភេទបាទលោកគ្រូអ្នកគ្រូអាចដាក់ភេទកន្លែងហ្នឹងក៏បានខែឆ្នាំកំណើតក៏បានឥឡូវខែឆ្នាំកំណើតមុនណាបាទខែឆ្នាំកំណើតមុនប៉ុន្តែចម្លើយបាទចម្លើយនេះយើងអត់ឲ្យកូនសិស្សសរសេរលេខចូលទេព្រោះវាអាចនឹងហេលអញ្ចឹងលោកគ្រូអ្នកគ្រូអាចចូលកន្លែង multiple choice ដើម្បីជ្រើសរើសប្រភេទចម្លើយដែលគួរតែបំពេញអញ្ចឹងយើងបំពេញយកកន្លែង date មកបាទនេះអញ្ចឹង date មកគឺកូនសិស្សត្រូវតែចុចកន្លែងហ្នឹងវាលួច date មកឲ្យយើងបំពេញហើយបាទហើយយើងចុចកន្លែង require មកអញ្ចឹងយើងចុចទៅនឹងនេះមកតមកទៀតយើងចូលមកទំព័រសំណួរថ្មីមួយទៀតហើយអញ្ចឹង page បាទអញ្ចឹងយើង page យើងសរសេរប៉ុណ្ណឹងមកហើយកន្លែងនេះយើងអាចសរសេរកន្លែង option នេះបាទដាក់ថា pro ហើយក្រោមនេះស្រីចឹងទៅបាទអញ្ចឹងកូនសិស្សវានឹងជា multiple choice ជ្រើសរើសមួយក្នុងចំណោម2ហ្នឹងបាទហើយបើកបាទបានប៉ុណ្ណឹងតមកទៀតយើងចង់បានថ្នាក់បាទដោយសារតើវិញ្ញាសាមួយនេះយើងប្រឡងគ្រប់ថ្នាក់អញ្ចឹងលោកគ្រូអ្នកគ្រូត្រូវតែបង្កើតថ្នាក់មួយទៀតអញ្ចឹងដាក់មកដាក់ថ្នាក់បាទថ្នាក់ហ្នឹងលោកគ្រូអ្នកគ្រូត្រូវដឹងថាថ្នាក់អីថ្នាក់ទី7ឬក៏ថ្នាក់ទី8អញ្ចឹងបើខ្ញុំដាក់ថ្នាក់ទី7ខ្ញុំត្រូវសរសេរកន្លែងនេះ7A ឬក៏7ក7ខអញ្ចឹងឲ្យច្បាស់លាស់ណាអញ្ចឹងខ្ញុំសរសេរ 7A ចុះបាទ7បាទ7A បាទ 7B 7C 7D បាទខ្ញុំយក4ហ្នឹងចុះបាទដោយសារយើងឧទាហរណ៍ថាថ្នាក់យើងមាន4ថ្នាក់ចុះបាទអញ្ចឹងខ្ញុំ7 A B C D អញ្ចឹងទៅបាទព្រោះយើងយកវិញ្ញាសាទៅធ្វើតេស្តថ្នាក់ទី7បាទអញ្ចឹងយើងកំណត់ទី7ថ្នាក់7បាទ7 A B C D អញ្ចឹងក៏សិស្សនឹងរើសមួយក្នុងចំណោមហ្នឹងហើយយើងបើកគ្រីគ្នាបើថាតើក្នុងព័ត៌មានប៉ុណ្ណឹងថាតើគ្រូអាចគ្រប់ព័ត៌មានហើយអាចទទួលបានស្រងបានទេប៉ុណ្ណឹងក្នុងករណីយើងយកទៅប្រឡងបាទគឺខ្ញុំគិតថាប៉ុណ្ណេះគឺគ្រប់គ្រាន់ហើយមិនបាច់ចាំអីផ្សេងពីនឹងទេគឺយើងអាចគ្រប់គ្រាន់បាច់ចាំដាក់លេខតុកដាក់អីទេប្រិយមិត្តទាំងអស់គ្នាលោកគ្រូទាំងអស់គ្នាព្រោះហ្នឹងគឺវាជាខ្លឹមសារដែលយើងអាចដាក់ហើយប៉ុន្តែលោកគ្រូចង់ដាក់លេខតុកដាក់អីថែមតាមក្រោយអញ្ចឹងណាបាទអញ្ចឹងនេះគឺជាការអនុវត្តបំពេញនៅក្បាលបាទវិញ្ញាសាបាទគឺយើងមានប៉ុណ្ណឹងហើយដោយសារតែកុំឲ្យវិញ្ញាសាហ្នឹងបាទវីដេអូហ្នឹងវែងពេកខ្ញុំសូមសង្ខេបប៉ុណ្ណឹងការបំពេញក្បាលតេស្តបាទក្បាលតេស្តតាម Google Form អញ្ចឹងចាំជួបគ្នាវីដេអូក្រោយយើងនឹងទៅបន្តថាតើដាក់វិញ្ញាសានីមួយៗយ៉ាងដូចម្តេចបន្តទៀតបាទអរគុណជួបគ្នាវីដេអូក្រោយផងដែរបាយ